បាទសូមជម្រាបសួរបាទថ្ងៃនេះបាទខ្ញុំសូមបង្រៀនបាទចង្វាក់សារ៉ាវ៉ាន់មួយបទដែលមានចំណងជើងថាបាទ Spin Otake បាទនៅក្នុងបាទ Ocasio បាទ CTX 800បាទដើម្បីរៀងបទចម្រៀងមួយបទនេះបានគឺយើងត្រូវការរៀបចង្វាក់ហើយនឹងសំឡេង2 3សំឡេងដើម្បីឲ្យលេងចង្វាក់បទនេះមកវាមានភាពស្រទន់ហើយនឹងវាមានជាតិពិរោះបាទដើម្បីរកចង្វាក់ចម្រៀងនេះបានគឺយើងចុចលេខ Rhythm នេះមកបាទហើយយើងចុចលេខ198សម្រាប់ចង្វាក់សារ៉ាវ៉ាន់ដែលខ្ញុំបានរៀបចំទុកប៉ុន្តែបងប្អូនអាចរៀបចំទុកខុសពីហ្នឹងគឺយើងចុចលេខហ្នឹងបានដែលបងប្អូនរៀបចំទុកបន្ទាប់មកទៀតខ្ញុំបានចង្វាក់ហើយខ្ញុំចាប់ដើមរៀបចំតាមពោហើយយើងចុចតាមពោនេះមកហើយយើងចុច set លេខទាំង2ដើម្បីឲ្យចង្វាក់សារ៉ាវ៉ាន់ហ្នឹងវាស្មើតាមពោដែលគេធ្វើមកឬក៏បងប្អូនចុចជាលេខបាទចុចតាមពោហើយចុច110ក៏បានបាទអញ្ចឹងគឺយើងបានតាមពោហើយបាទបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមរើសសំឡេងគឺយើងចុចថូននេះបាទយើងចុចថូននេះមកយើងរើសសំឡេងក្នុងបទចម្រៀងមួយបទនេះខ្ញុំចង់បានសំឡេង3សំឡេងបាទសំឡេងទី1គឺខ្ញុំដាក់សំឡេង trumpet បាទ206បាទខ្ញុំចង់ចាំសំឡេងហ្នឹងបាទខ្ញុំបានសំឡេងហ្នឹងហើយចង្វាក់ហ្នឹងហើយហើយខ្ញុំចាប់ផ្ដើមបើកអាកอร์នេះបាទអាកอร์សម្រាប់ប្រើនៅក្នុងចង្វាក់បើយើងអត់បើកទេយើងចុចទៅវាលើសំឡេងជាសំឡេងដែលយើងលេងជាគ្រាប់បើយើងចុចអាកอร์នេះគឺយើងចាប់ដើមលេងជាចង្វាក់របស់វាអញ្ចឹងយើងចាប់ដើម record ទុកបាទយើង save វាទុកបាទ store ជាប់ទុកលេខ1គឺខ្ញុំបានទាំងសំឡេងទាំងចង្វាក់ទាំងតាមពោបាទទាំងសំឡេងទាំងចង្វាក់ទាំងតាមពោនៅក្នុងនឹងបន្តមកទៀតខ្ញុំចង់បានសំឡេងមួយទៀតគឺសំឡេងសាក់សូហ្វូនសាក់សូហ្វូនខ្ញុំចុច235បាទ235គឺសាក់សូហ្វូនខ្ញុំ save ទុកក្នុងបងទី2អូខេមួយទៀតខ្ញុំចង់បានសំឡេង clarinet 249ខ្ញុំចាំអស់ហើយបាទតោះមកទៀតខ្ញុំចុចទុកបងលេខ3បាទគឺបាទសំឡេងទី1 trumpet ទី2 saxophone ទី3 clarinet អញ្ចឹង3សំឡេងនេះខ្ញុំចង់បាន3សំឡេងនេះបន្ទាប់មកទៀតខ្ញុំចុច freeze នេះឲ្យជាប់បាទដើម្បីចាក់សោចង្វាក់កុំឲ្យវារៀលពេលយើងដូរសំឡេងនេះបាទបាទក្នុងមួយបងនេះគឺយើងមានបាន4សំឡេងមិនមាន3តែមានបាន4ដល់8ដងណាអូខេបន្តមកទៀតយើងចាប់ផ្ដើមលេងបទចម្រៀងមួយបទនេះបាទសូមបញ្ជាក់ម្ដងទៀតក្នុងបទចម្រៀងមួយបទនេះគឺយើងមាន5អាកอร์បាទអាកอร์ទី1អាកอร์ដូអាកอร์ទី2អាកอร์រេម៉ាសើរអាកอร์ទី3អាកอร์មីមីណើរអាកอร์ទី4អាកอร์សុលម៉ាសើរនិងអាកอร์ទី5ឡាមីណើរបាទហើយបទចម្រៀងមួយបទនេះមុននឹងយើងលេងគឺយើងចាប់ផ្ដើមរៀបត្រៀមតាមពោអត្រៀម start stop ហើយនឹងកន្លែងអុកអាកอร์កន្លែងអុកបាទគឺនៅកន្លែងនេះបាទ synchronize start stop នេះបាទចុចអានឹងមួយមកហើយចុចសម្រាប់អុកនេះមួយមក stop នេះគឺយើងចាប់ផ្ដើមលេងបទហ្នឹងគឺយើងអុកមកyou
ល La minor Mi minor Re Sol Mi La Re Mi Re Sol អូខេបាទបាទបើសិនបាទខ្ញុំថតនឹងវាមានភាពលឿនបងប្អូនអាចខាស្ដាប់ម្ដងទៀតបានឬក៏អាចខាវាឲ្យយឺតជាងនឹងទៀតក៏បានបើសិនជាបងប្អូនមើលអត់ទាន់បាទសូមអរគុណបាទ